Can I try this on? តើខ្ញុំអាចសាកអាវនេះបានទេបាទ try បានន័យថាសាកឬក៏លសម្រាប់ភាសាខោអាវណា Yes, the room is there. បាទអាចលបានតើបន្ទប់លនោះនៅកន្លែងនោះយើងចូលប្រាប់គេណាចម្លើយសំណួរជាបន្ត Is it too small? អេវាដូចជាទំហំពេកទៅដឹងមើលនេះដូចជាទំហំពេកទៅដឹងបាទ Is it too small? អឺចម្លើយ No, it fit perfectly. បាទអត់ទេវាមិនជាតូចទេវាល្មមហើយបាទអ្នកលក់ណាអ្នកលក់គេថាវាល្មមហើយបាទអញ្ចឹងយើងមើលបន្ត Do you have a large size? មានន័យថា large size ណាតើអ្នកមានទំហំធំទំហំ L ទេបាទអញ្ចឹង No, only medium. បាទអត់មានអាធំជាងនឹងទេមានតែទំហំមធ្យមគឺទំហំ M size M ណាយើងតែងតែនិយាយ size M size M ហ្នឹងបន្តទៀត How much is this? តើអាមួយនេះថ្លៃប្រហែលដែរអាមួយនេះបាទចង់សួរគេអញ្ចឹងណានេះអាមួយនេះថ្លៃប្រហែលដែរអញ្ចឹងយើងហៅសួរថា How much is this? តើនេះថ្លៃប្រហែល It is $15. វាគឺមានតម្លៃ15ដុល្លារបាទ Is there a discount? តើមានការបញ្ចុះតម្លៃទេ Yes, 10% off. ន័យថាបាទមានតាវាចុះតម្លៃ10%បាទន័យថា10% off មានន័យថាបញ្ចុះតម្លៃ10%បាទបន្តទៀត Can I pay by card? តើខ្ញុំអាចបង់តាមកាតទេអាចតាម QR តាមអីចឹងណា Yes, we accept card. បាទបានតើយើងទទួលតើបាទអាចបង់បានចឹងណាជាងយើងជួបគ្នាប៉ុណ្ណឹងជួបគ្នាមេរៀនក្រោយជាបន្តបាទ។